ហើយវីដេអូរបស់ខ្ញុំថ្ងៃនេះគឺវត្តអាយអ៊ីតអិនអេដេអញ្ចឹងខ្ញុំផ្ដល់សំខាន់ទៅលើការញ៉ាំគឺដើម្បីសុខភាពជាទូទៅហើយនិងសុខភាពស្បែកមួយយើងផងដែរអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញទាំងអស់គ្នាតទៅទៅនឹងអាហារពីព្រឹកពេលថ្ងៃពេលល្ងាចដែលខ្ញុំញ៉ាំប្រចាំថ្ងៃរួមជាមួយអាហារសម្រាប់ផ្សេងៗផងដែរបន្តពីហាត់យូហ្គាហើយជារៀងរាល់ព្រឹកគឺខ្ញុំតែងតែផឹកទឹកលេមុនមុនន
ហើយមានរសជាតិឆ្ងាញ់អ្វីដែលសំខាន់គឺវាជួយទៅដល់សុខភាពសម្រាប់ស្មូស៊ីគឺខ្ញុំមានមេកប៊េរីហើយប្រភេទមេកប៊េរីនេះគឺវាមានរ៉ាស្បេរីប៊្លូប៊េរីក្រេនប៊េរីហើយនិងស្ត្រូប៊េរីនៅក្នុងហ្នឹងបន្ទាប់មកខ្ញុំថែមជាមួយនឹងឆេកនេះឆេកនេះគឺជាប្រភេទឆេកកកហើយខ្ញុំដាក់ស្ពីនិចហើយនេះគឺជាប្រភេតខេលខេលនេះគឺល្អមែនទែននៅពេលដែលយើងដាក់ចូលទៅក្នុងស្មូស៊ីគឺវានឹងផ្ដល់នូវសារជាតិហ្វៃ
peanut butter ប្រភេទ peanut butter នេះគឺផ្ដល់នៅជាតិខ្លាញ់ដែលល្អសម្រាប់រាងកាយរបស់យើងហើយ flax seed flax seed នេះគឺវាផ្ដល់នៅសារជាតិជាតិខ្លាញ់ក៏ដូចជាសារជាតិ fiber របស់យើងផងដែរបន្ទាប់មកយើងបន្ថែមជាមួយនឹងទឹកបន្តិចហើយនឹងទឹកដោះគោឥឡូវនេះគឺយើងចាប់ផ្ដើមកលកតែម្ដងដល់ពី smoothie ហើយគឺខ្ញុំចាប់ផ្ដើមចូលដល់អាហារទី2អញ្ចឹងសម្រាប់អាហារពេលព្រឹកទី2របស់ខ្ញុំគឺខ្ញុំញ៉ាំ avocado toast សម្រាប់ថ្ងៃនេះអញ្ចឹងសម្រាប់ avocado toast គឺយើងត្រូវការនំប៉័ងហើយនំផ្លែប័រកន្លះផ្លែហើយសម្រាប់ផ្លែប័រនេះគឺយើងត្រូវការដាក់វានៅលើនំប៉័ងហើយគឺយើង mash វាជាមួយនឹងសមរបស់យើងឲ្យវាចូលជាមួយនំប៉័ងអញ្ចឹងទៅបន្ទាប់មកទៀតគឺយើងត្រូវការពងទាមួយគ្រាប់ហើយយើងរោយជាមួយនឹងបន្តិចហើយនឹងជាមួយនឹងម្រេចបន្ទាប់មកទៀតយើងរោយនៅម្ទេសម្ទេសនេះគឺជាម្ទេសក្រៀមសម្រាប់អាហារថ្ងៃត្រង់គឺខ្ញុំធ្វើ poke bowl ហើយ poke bowl គឺជាម្ហូបរបស់កោះហាវ៉ៃនៅអាមេរិកអញ្ចឹងសម្រាប់អ្នកដែលគាត់ចូលចិត្តញ៉ាំត្រី salmon បែបស្រស់ស្រស់រួមជាមួយនឹងបន្លែផ្សេងៗទៀតម្ហូបមួយប្រភេទនេះគឺប្រកបជាត្រូវមាត់គាត់តែម្ដងហើយគឺជាម្ហូបដែលខ្ញុំចូលចិត្តខ្លាំងមែនទែនដោយសារតែវាមានរសជាតិហិងជូរហើយវាមានជាតិផ្អែមពីសាច់ត្រីហើយរួមជាមួយនឹងបន្លែផ្សេងៗទៀតគឺនៅពេលដែលយើងញ៉ាំទៅធ្វើឲ្យយើងមានសុខភាពល្អហើយសំខាន់គឺរសជាតិនឹងគឺឆ្ងាញ់មែនទែនតែម្ដងប្រាប់ poke bowl sauce គឺយើងត្រូវចាប់ផ្ដើមជាមួយនឹងខ្ញីហើយនឹងខ្ទឹមសចិញ្ច្រាំបន្ទាប់មកគឺយើងត្រូវការដាក់ស្ករសចូលទៅក្នុងចានខ្ទឹមសរបស់យើងបាញ់មិញហើយនឹងទឹកស៊ីអ៊ីវហើយរួមជាមួយនឹងទឹកខ្មេះផងដែរទឹកខ្មេះនេះគឺជាប្រភេទទឹកខ្មេះរបស់ជប៉ុនគឺជាប្រភេទ rice wine vinegar បន្ទាប់មកទៀតគឺខ្ញុំដាក់ប្រេងល្ងចូលទៅក្នុងទឹកសោះបន្ទាប់មកទៀតគឺខ្ញុំដាក់ប្រេងល្ងចូលទៅក្នុងទឹកសោះ
start again. Let's do it. ហើយខ្ញុំនឹងបង្ហាញនៅថ្ងៃនេះពីរបៀបនៅក្នុងការធ្វើនំប៉័ងចេកហើយខ្ញុំនឹងបង្ហាញនៅថ្ងៃនេះពីរបៀបនៅក្នុងការធ្វើនំប៉័ងចេកឥឡូវនៅក្នុងការធ្វើបណ្ណាប្រើគឺងាយស្រួលមែនតើហើយក៏អត់ចំណាយពេលវេលាយូរដែរនេះគឺជាអ៊ីនក្រេឌីអិនដែលយើងត្រូវការសម្រាប់នៅក្នុងការធ្វើនំប៉័ងចេកមានចេកពីរផ្លែចេកក៏ខ្ញុំជ្រើសរើសយកចេកប្រភេទនេះខ្ញុំអត់ដែរធ្វើចេកម្ពងខ្មែរឬមួយក៏ចេកណាំវ៉
dessert អីចឹងណាវារសជាតិហៀងអត់សូវផ្អែមដូចជាស្ករសយើងធម្មតាសម្រាប់ម្សៅគឺយើងប្រើម្សៅនេះហើយអ្នកទាំងអស់គ្នាក៏អាចប្រើ all purpose flour បានដែរបើសិនជាយើងអត់មានម្សៅនេះហ៎ហើយនឹង baking soda ហើយជាមួយនឹងទឹកដោះគោហើយនឹងប៊ឺជាបន្លែរបស់យើងសម្រាប់ក្នុងការធ្វើ pasta soup យើងមាន celery យើងមាន leek ហើយ carrot ខ្ទឹមបារាំងហើយនឹងខ្ទឹមសដំបូងគឺខ្ញុំរំងាស់ឆ្អឹងមាន់ដើម្បីធ្វើជាទឹកស៊ុបហើយក្នុងពេលហ្នឹងខ្ញុំក៏ដាក់ទ្រុងមាន់ដើម្បីចូលរំងាស់ជាមួយនឹងឆ្អឹងមាន់ផងដែរនៅពេលដែលទ្រុងមាន់ឆ្អិនគឺយើងនឹងស្រង់វាឡើងដើម្បីទុកវាឲ្យត្រជាក់ហើយយើងអាចហែកបានដើម្បីដាក់ចូលទៅក្នុង pasta នៅពេលដែល pasta ឆ្អិននៅពេលចុងក្រោយគេសម្រាប់បន្លែវិញគឺយើងត្រូវការកាត់វានិងលាងវាឲ្យស្អាតហើយនឹងហាន់វាជាដុំតូចៗដើម្បីងាយស្រួលនៅក្នុងការឆាហើយនឹងដាក់ចូលទៅក្នុងទឹកស៊ុប
ពេលដែលយើងចាប់ផ្ដើមឆាគឺយើងឆាខ្ទឹមបារាំងមុនគេហើយសម្រាប់ខ្ទឹមបារាំងគឺយើងឆាតរតែវាឡើងក្រហមទើបយើងអាចដាក់នៅបន្លែផ្សេងផ្សេងទៀតបានបន្លែរបស់យើងបានឆារៀងទន់ហើយគឺយើងចាក់ចូលទៅក្នុងទឹកស៊ុបដែលយើងបានធ្វើអំបាញ់នេះហើយបន្ទាប់មកទៀតគឺយើងដាក់អំបិលបន្តិចសម្រាប់ម្ហូបនេះគឺជាម្ហូបបរទេសអញ្ចឹងគឺយើងអត់ត្រូវការប្រើស្ករប៊ីចេងឬក៏ទឹកត្រីអីទេគឺយើងត្រូវការតែអំបិលមួយគត់ហើយរសជាតិផ្អែមគឺវានឹងចេញមកពីការ៉ុតហើយនិងបន្លែផ្សេងៗដែលយើងបានដាក់អំបាញ់នេះហើយសម្រាប់នៅក្នុងការរំងាស់គឺយើងអាចរំងាស់រយៈពេល10នាទីនៅពេលដែលបន្លែរៀងទន់ហើយគឺយើងនឹងចាក់ pasta ចូលនៅពេលដែលយើងចាក់ pasta ចូលគឺយើងត្រូវចាំរយៈពេល8នាទីទៀតអញ្ចឹង pasta យើងអត់គួររំងាស់វាលើសពី8នាទីឬក៏10នាទីព្រោះវាអាចធ្វើឲ្យ pasta នឹងឆ្អិនជ្រុលពេកធ្វើឲ្យរសជាតិនឹងអត់សូវឆ្ងាញ់ទេឥឡូវនេះគឺបន្ទាប់ពីហាពេលល្ងាចហើយគឺខ្ញុំតែងតែផឹកនៅខាមូម៉ាទីនេះគឺជាប្រភេទខាមូម៉ាទីហើយប្រភេទខាមូម៉ាទីនេះគឺវាជួយធ្វើឲ្យយើងគេងលក់ស្រួលហើយបន្ទាប់មកទៀតគឺខ្ញុំតែងតែញ៉ាំជាមួយនឹង dessert ខ្ញុំនឹងញ៉ាំអាហារសម្រាប់របស់ខ្ញុំហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបាននូវ idea ថ្មីៗសម្រាប់នៅក្នុងការធ្វើម្ហូបដើម្បីបង្កើនរសជាតិហើយនឹងញ៉ាំដើម្បីសុខភាពផងដែរអញ្ចឹងខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅ video ក្រោយ